ចាសូមគោរពជំរាបសួរបងបងនេះគឺជាកញ្ចប់ផ្សិតច្បើងណាបងបងកញ្ចប់ផ្សិតច្បើងនេះគឺពួកខ្ញុំត្រៀមដឹកឲ្យបងបងថ្ងៃច័ន្ទថ្ងៃនេះណាចាគឺសរសៃផ្សិតច្បើងចាហើយមេផ្សិតគឺចេញរាល់ថ្ងៃបងបងអាច chat សួរបានចំពោះបច្ចេកទេសដាំក្រៅរោងគឺពួកខ្ញុំចែកជូន free ឲ្យតែបងបងយកមេទឹកសាកដាំអញ្ចឹងណា ចំពោះមេផ្សិតគឺជាមេផ្សិតពូជខ្មែរចាបងបងចង់បានអាសបកក្រាស់ក៏មានសបកអត់សូវក្រាស់ក៏មានដែរចាហើយតម្លៃវិញសមរម្យមួយឈុតតែ25,000ទេចាមានរបៀបឲ្យដាំជូនមេនេះវាអត់ទាន់ដើរពេញទេណាបងបងគឺវានៅខ្ចីណាមេចេញថ្ងៃច័ន្ទអត់អាចដាំបានថ្ងៃច័ន្ទបានទេណាបងបងគឺដាំបានចាប់ពីថ្ងៃពហុសុក្រតទៅបង ចឹងបងបងចង់បានមេផ្សិតច្បើងសូម chat មកចាមេផ្សិតអំបោះក៏មានដែរណាបងប្អូនមេចេញរាល់ថ្ងៃចាហើយនេះគឺជាកញ្ចប់ផ្សិតដែលខ្ញុំរៀបចំជូនបងបងចាមកសិនមកខ្ញុំចេញមួយជើងហើយហើយថ្ងៃនេះអាមុនភ្លៀងហ្នឹងគឺចេញទៅមួយជើងសម្រាប់អ្នកខេតចិត្តចិត្តខ្ញុំចាអានេះគឺសម្រាប់ខេតដែលនៅឆ្ងាយឆ្ងាយហួមពេញចាចឹងបងបងចង់បានមេផ្សិតល្អមេផ្សិតពូជខ្មែរអាចតំណងបានលេខទូរស័ព្ទ093 78 79 64 0 9 12 37 38ចាមេផ្សិតចម្បាំងពូជខ្មែរចាចេញរៀងរាល់ថ្ងៃចាបងបងអាច chat សួរបានចាចំពោះបច្ចេកទេសដាំក្រៅរោងគឺពួកខ្ញុំចែកជូន free ចាអរគុណច្រើន។